អ្នកដែលកើតឆ្នាំទាំង4នេះយោងតាមហោរាសាស្ត្រឆ្នាំទាំង12ក្នុងឆ្នាំ2024និងឆ្នាំ2025គឺមានលាភសំណាងធំនិងជួបរឿងល្អៗនៅក្នុងជីវិតផងដែរបាទលោកអ្នកនាងប្រិយមិត្តជាទីមេត្រីនៅក្នុងវីដេអូមួយនេះយើងបានដកស្រង់នៅឆ្នាំកំណើតទាំង4ដែលយោងទៅតាមហោរាសាស្ត្រឆ្នាំទាំង12បានគូបញ្ជាក់ថាបុគ្គលដែលកើតក្នុងឆ្នាំទាំង4នេះនឹងជួបលាភសំណាងខ្លាំងអាចរកលុយកាក់បានច្រើនស្នេហាក៏កាក់កបរីឯការងារក៏រលូនគ្មានអ្វីមករៀងស្ទះនោះឡើយសម្រាប់ឆ្នាំ2024និងឆ្នាំ2025ខាងមុខនេះទី1បុគ្គលដែលកើតក្នុងឆ្នាំវកចំពោះបុគ្គលដែលកើតនៅក្នុងឆ្នាំវកឬក៏ឆ្នាំនៃសត្វស្វានេះដោយសារតែមានការគាំទ្រខ្លាំងពីទេវតាសំណាងអ្នកដែលកើតនៅក្នុងឆ្នាំស្វានេះនឹងអាចរកលុយកាក់បានច្រើនអាជីវកម្មក៏រីកចម្រើនខ្លាំងផងដែរអាចនិយាយបានថាលោកអ្នកនឹងជួបសំណាងល្អងាយជួបនឹងមនុស្សថ្លៃថ្នូរដែលអាចមកជួយជ្រោមជ្រែងហើយអ្នកនឹងទទួលបានលាភសំណាងជាច្រើនចាប់ពីពេលនេះរហូតដល់ឆ្នាំ2025ដូច្នេះហើយលោកអ្នកអាចសង្កេតទៅលើអាជីវកម្មឬក៏ការងាររបស់អ្នកអាចនឹងមានភាពល្អប្រសើរអាចនឹងមានឱកាសច្រើនក្នុងការពង្រីកអាជីវកម្មហើយសម្រាប់អ្នកដែលកំពុងបំពេញការងារនោះនឹងអាចមានមុខតំណែងល្អផងដែរបុគ្គលដែលកើតនៅក្នុងឆ្នាំស្វារាសីមានភាពចម្រុងចម្រើនល្អមានមនុស្សថ្លៃថ្នូរជួយពង្រីកអាជីវកម្មឬទំនាក់ទំនងជាមួយនឹងជំនួយធំដែលអាចនឹងជោគជ័យផងដែរឱកាសសម្រាប់ការរីកចម្រើនគឺបើកចំហជានិច្ចចំពោះបុគ្គលដែលកើតក្នុងឆ្នាំវកនេះក៏ប៉ុន្តែដរាបណាបុគ្គលនោះមានការខិតខំប្រឹងប្រែងអស់ពីសមត្ថភាពផងដែរទី2បុគ្គលដែលកើតក្នុងឆ្នាំឆ្លូវបើយោងតាមហោរាសាស្ត្រឆ្នាំទាំង12បុគ្គលដែលកើតនៅក្នុងឆ្នាំឆ្លូវឬក៏ឆ្នាំនៃសត្វគោនេះត្រូវបានគេគូសវាសថាពួកគេគឺជាបុគ្គលដែលមានភាពម៉ឺងម៉ាត់និងម៉ត់ចត់ខ្លាំងជាទីបំផុតពេលដែលពួកគេកំណត់គោលដៅអ្វីមួយហើយនោះពួកគេនឹងព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីសម្រេចវាដោយមិនបោះបង់ដោយងាយៗនោះឡើយអ្នកដែលកើតក្នុងឆ្នាំនេះមានទេពកោសល្យច្នៃប្រឌិតនិងចូលចិត្តបង្កើតគំនិតថ្មីៗការច្នៃប្រឌិតរបស់ពួកគេច្រើនតែបង្ហាញតាមរយៈសិល្បៈការរចនាឬវិស័យផ្សេងទៀតដែលទាមទារមានភាពច្នៃប្រឌិតផងដែរបុគ្គលដែលកើតនៅក្នុងឆ្នាំឆ្លូវឬក៏ឆ្នាំនៃសត្វគោនេះផងដែរចាប់ពីឆ្នាំ2024តទៅពួកគេនឹងមានឱកាសឡើងកោតខ្លាំងទាំងលុយកាក់ទ្រព្យសម្បត្តិនិងកាន់តែរីកចម្រើនផងដែរចំពោះមុខរបរអាជីវកម្មពួកគេនឹងចាប់ផ្ដើមទទួលបាននៃការដំឡើងឋានៈតួនាទីប្រសិនបើពួកគេកំពុងបំពេញការងារក្នុងក្រុមហ៊ុនឬស្ថាប័នរដ្ឋនោះនៅក្នុងកំឡុងឆ្នាំ2024នេះរហូតដល់ឆ្នាំ2025អ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវបើយោងទៅតាមហោរាសាស្ត្រឆ្នាំទាំង12បានបង្ហាញថាពួកគេនឹងកាន់តែមានទ្រព្យសម្បត្តិច្រើនដែលអាចជួយទាំងខ្លួនឯងក្រុមគ្រួសារនិងអាចជួយដល់មនុស្សជុំវិញខ្លួនបានផងដែរចំណែកឯរឿងស្នេហាប្រសិនបើអ្នកនៅលីវនឹងជួបតែមនុស្សក្នុងសុបិនហើយចាប់ផ្ដើមរឿងស្នេហាដ៏ស្រស់បំព្រងទន្ទឹមនឹងនេះផងដែរអ្នកដែលរៀបការហើយនោះក៏មានខូបអនុស្សាវរីយ៍ល្អៗជាច្រើនជាមួយនឹងដៃគូរបស់ពួកគេទី3បុគ្គលដែលកើតក្នុងឆ្នាំថោះអ្នកដែលកើតនៅក្នុងឆ្នាំថោះឬឆ្នាំទន្សាយបើយោងទៅតាមហោរាសាស្ត្រឆ្នាំទាំង12បានបង្ហាញថាពួកគេគឺជាបុគ្គលដែលមានគំនិតច្នៃប្រឌិតខ្ពស់មានសមត្ថភាពក្នុងការសម្របខ្លួនបានយ៉ាងល្អទៅគ្រប់ស្ថានភាពផ្សេងៗទាំងអស់នៅក្នុងសង្គមពួកគេតែងតែមានគំនិតថ្មីៗជាច្រើននិងមានឆន្ទៈក្នុងការសាកល្បងវិធីផ្សេងៗដើម្បីដោះស្រាយរាល់បញ្ហាដែលជួបប្រទះផងដែរក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយសម្រាប់អ្នកដែលកើតនៅក្នុងឆ្នាំថោះនេះចំពោះការងារក៏ពួកគេមានភាពតានតឹងខ្លះៗនិងសម្បូរទៅដោយការប្រកួតប្រជែងខ្លាំងផងដែរក៏ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយពួកគេគឺជាបុគ្គលដែលអាចស្វែងរកនូវវិធីដោះស្រាយបានយ៉ាងងាយនិងអាចធ្វើឲ្យបញ្ហាទាំងអស់នោះរសាយបាត់បន្តិចម្ដងបន្តិចម្ដងដែលអាចធ្វើឲ្យពួកគេឈានទៅរកដំណោះស្រាយបានយ៉ាងរលូនបំផុតបុគ្គលដែលកើតនៅក្នុងឆ្នាំថោះនេះទីតសោតពួកគេគឺជាបុគ្គលដែលមានការប្រឹងប្រែងនិងឧស្សាហ៍ព្យាយាមបំផុតដូច្នេះហើយពួកគេនឹងអាចឈានចូលជំពូកថ្មីក្នុងអាជីពរបស់ខ្លួនកាន់តែល្អប្រសើរនិងទទួលបានជោគជ័យយ៉ាងធំសម្បើមផងដែរទី4បុគ្គលដែលកើតក្នុងឆ្នាំជូតបើយោងតាមហោរាសាស្ត្រឆ្នាំទាំង12បានគូសវាសថា
ทวายบาการอกซีระบอนเนี่ยได้การชั่นน้ำจูดหรือชั่นน้ำกันดอลนี้จะปีเป็นนิรหดดอลชั่นน้ำปีปวนมาเผยพรำในแต่จูบการลมบ้าก็โดยเจียปัญหาประชมหนึ่งละตะพอลอ่ะวิจมีนอย่างนาก็ได้ก็ปันแต่ในขนมชั่นน้ำปีปวนมาเผยบุญนี้คือเจียชั่นน้ำได้เมียนกายกรุบกรองตรบสมบัติโดยชั้นให้เนี่ยมันจำไม่ปรุยบารอมอมปีเพียบไกลครอนหัวไหลเลยกะกระรอกบานฉันพร้อมเตียงเมียนมนุษย์จำจุยเนี่ยพองได้บายงตามฮาวราซาชนามเตียงดอกปีบ้านบัญเจติท้าบกโกได้การดักน้องชนามจูดเนยคายจองกร้อยในชนามปีปนมาเผยบุญนี้ปุกเกอาจหนึ่งเมียนก้างเงี้ยมาเมียนยักคลังหายนี้เวียคือชีสัญญาละอ้อมุ้ยดำใบจุยอ้อยปุกเกเมียนชีวิตเป็นหลิงเนยน้องชนามกร้อยบ้านโลนเนียงประยมจิตติเมตรัยนี่คือชีชนามกำนาเตียงบุญได้ยงตัวตามฮาวราซาชนำเตียงดอกปีบ้านบังหันท้าบุกโกได้การขนมชนำเตียงบุญนี้หนึ่งจุบแต่เลียบสำนังรกเลยกะบานช้านในขนมชนำปีปอนมาเผยบุญก็โดยเจียชนำปีปอนมาเผยพรำขังบุกนี้ก็ปันตายบัตรใบจิมเบียนกาตัวตีใบนี้ยังนาก็ด้อยส้มลูกเนี่ยกลมร่องจำเพริ้งสำนังหรือเลียบสำนังได้หมอกแอ่งแอ่งไอ้ลูกเนี่ยเตลือแต่ขัดคอมเชียยิ้มหนึ่งปรังปรายอย่างอ่อนละตะเพียบนุชบานนะเลียบสำนังแต่อ่อนนุหนึ่งอาจทะเลหมอกดอกได้เนี่ยปิดประกอบมือไรเพริ่ง